ชีดขายมราตรึกาตรึการูปเนี่ยปิดหาปรูชีดขายมราตรึกาตรึการูปเนี่ยปิดหาบาเรื่องสบันหนึ่งกาเป็ดเพียรที่ปีบอลวันดีกอนกับปีงานยมอ่านดอลทำนี้มาทางระบบเฮงสมรินเกคเมียนจุมเรือไว้เตียดกราวปีกาปุงเรื่องจุมโฮรวากเกจมวยประเทศเวียดนามหนึ่งสหพิบโซเวียตพร้อมแต่งบรรดาประเทศในกติกาสัญญาวอร์ซวีลาวบรรดาเนี่ยวิเพียคลาตีดยอลธาบักเมียนสหพิบโซเวียตจะบังไอเต้กองทัพเวียดนามก็ผมอาช่วยจึงเราเลยได้ขมายบานเต้ហើយបើកុំតែសហភាពសូវៀតរលំរលាយបាត់ទៅគ្មានថ្ងៃណាប្រទេសកម្ពុជាអាចរំដោះខ្លួនចេញពីវៀតណាមបានដែរគឺការរលំរលាយនៃសហភាពសូវៀតនេះហើយដែលបាននាំទៅដល់សន្និសីទអន្តរជាតិទីក្រុងប៉ារីឆ្នាំ1989ហើយតទៅទៀតនេះគឺជាវគ្គបន្តសភាពការប្រទេសកម្ពុជាក្រោយព្រឹត្តិការថ្ងៃ7មករាឆ្នាំ1979 Le Cambodge après le 7 janvier 1979បញ្ហាដែលចោទឡើងក្រោយការវាយរំលំរបបប៉ុលពតមានជាច្រើនអត្តគណនីក្រោយពីការកសាងហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចនិងវប្បធម៌ឡើងវិញដោយចាប់ផ្ដើមពីសូន្យរបបថ្មីត្រូវធ្វើឲ្យប្រជាជនដែលនៅសល់ពីការសម្លាប់រង្គាលក្នុងរបបប៉ុលពតរស់រានមានជីវិតឡើងវិញដើម្បីជួសជុលហេដ្ឋារចនាសម្ព័ន្ធឲ្យមានដំណើរការឡើងវិញរបបហេងសំរិនខិតខំប្រម៉ែប្រមូលបញ្ញវន្តអ្នកបច្ចេកទេសខ្មែរដែលនៅសេសសល់ពីស្លាប់ឲ្យមកជួយកសាងរដ្ឋអំណាចថ្មីពោលគឺរបបកុម្មុយនីសមួយថ្មីតាមបែបសហភាពសូវៀតវិញម្ដងប៉ុន្តែការប្រម៉ែប្រមូលនេះមិនមែនជាការងាយស្រួលឡើយដែលហេតុថាបញ្ញវន្តម្នាក់ម្នាក់មាននិន្នាការនយោបាយនិងមនោគមវិជ្ជាខុសៗគ្នារីឯការអប់រំនិងកម្រិតវប្បធម៌ក៏ខុសគ្នាទៀតតែបើពំរួបរួមគ្នាសិនទៅនោះពួកខ្មែរក្រហមខាងចិននិងអាមេរិកក៏នឹងវិលត្រឡប់មកធ្វើទុកទោសប្រជាជនខ្មែរវិញជាពុំខានម្យ៉ាងទៀតកម្លាំងអ្នករាជានិយមនិងអ្នកប្រជាធិបតេយ្យទោះបូករួមគ្នាមកក៏មិនអាចក្តោបក្តាប់កម្លាំងរំដោះទាំងមូលបានដែរខ្មែរក្រហមដឹកនាំដោយប៉ុលពតមានការគ្រប់គ្រងយ៉ាងមុំពីប្រទេសចិនទោះបីសម្ដេចនរោត្តមសីហនុបានស្នើឲ្យចិនឈប់គ្រប់គ្រងខ្មែរក្រហមក្តីក៏ចិនមិនព្រមដែរព្រោះសម្ដេចសៀនុមិនមែនជាកូនអុករបស់ចិនឯណាគឺគ្រាន់តែជាសម្ពន្ធមិត្តឬជាឆ្និនតែប៉ុណ្ណោះនៅថ្ងៃ26មីនាឆ្នាំ1981នៅទីក្រុងប៉ារីខ្មែរដែលមាននិន្នាការរាជានិយមបានបង្កើតចលនាតស៊ូមួយរបស់ខ្លួនផ្ទាល់មានឈ្មោះថាហ្វុងស៊ីនពេចហើយដែលមានសម្ដេចនរោត្តមសៀនុជាអ្នកដឹកនាំនៅឆ្នាំ1981ដដែលនោះប៉ុន្តែនៅចុងខែឧសភានៅក្នុងប្រទេសកម្ពុជានោះវិញប៉ែនសុវណ្ណមេខ្មែរកុម្មុយនីសមកពីហាណូយបានត្រូវតែងតាំងសារជាថ្មីទៀតជាលេខាបកកុម្មុយនីសកម្ពុជាដែលទើបនឹងបានបដូរឈ្មោះមកជាបកប្រជាជនបដិវត្តកម្ពុជាវិញនេះមហាសន្និបាតបកលើកទី4ដែលប្រព្រឹត្តទៅពីថ្ងៃ26ដល់29អូសភាគណៈកម្មាធិការមជ្ឈមបកដែលមានសមាជិកទាំងអស់21នាក់បានត្រូវតែងតាំងឡើងក្នុងពេលជាមួយគ្នានោះសមាជិកការិយាល័យនយោបាយ8រូបក៏បានត្រូវតែងតាំងផងដែរគឺអ្នកទាំងអស់នេះហើយដែលជាអ្នកដឹកនាំរបបហេងសំរិនរីឯអ្នកអធិរាជក្រាន់តែជាអ្នកដើរតាមឬជាអ្នកអនុវត្តប៉ុណ្ណោះក្រុមសំខាន់សំខាន់ដែលជាសមាជិកភាពនៃថ្នាក់ដឹកនាំបកនិងរដ្ឋនៅពេលនោះមាន4ក្រុមចេញមកពីប្រភពខុសគ្នាគឺ1ក្រុមប៉ែនសុវណ្ណរស់សម័យជាសុទ្ធដែលបានទទួលការហាត់វឹកវើនៅហាណូយតាំងពីក្រោយកិច្ចប្រ
រួមព្រៀងទីក្រុងជូណាវឆ្នាំ1954 2ក្រុមខ្មែរក្រហមក្នុងស្រុកដែលបះបោរប្រឆាំងនឹងប៉ុលពតមានជាអាតហេងសំរិនជាស៊ីមហ៊ុនសែន3ក្រុមមានប្រភពមកពីថៃដោយខ្សែភូថងទាបាញ់ចារៀងជាដើម4ក្រុមជនជាតិទំពូនអ្នកតស៊ូនៅស្ទឹងត្រែងមានប៊ូថងជាដើម4ឆ្នាំក្រោយពេលដែលប៉ាន់សុវណ្ណត្រូវគេដកហូតចេញពីអំណាចនៅឆ្នាំ1981ហើយបានទទួលពីចាន់ស៊ីទទួលមរណភាពទៅលោកហ៊ុនសែនដែលបានត្រូវតែងតាំងជារដ្ឋមន្ត្រីទី1ជំនួសលោកចាន់ស៊ីនៅឆ្នាំ1985បានបង្កើតក្រុមមួយទៀតដែលមានទាំងអតីតខ្មែរក្រហមភូមិភាគបូព៌ាទាំងក្រុមបញ្ញាជនដែលប៉ាន់សុវណ្ណនិងអ្នកនាងការវៀតណាមបានប្រម៉ែប្រមូលនៅឆ្នាំ1979ដល់81លោកជាស៊ីមដែលជាមេក្រុមខ្មែរក្រហមផ្នែកបូព៌ាហើយដែលមានទំនាស់ជាមួយប៉ាន់សុវណ្ណបានទទួលតែតួនាទីកិត្តិយសប៉ុណ្ណោះបន្ទាប់ពីបានត្រូវគេដកហូតពីក្រសួងមហាផ្ទៃនៅឆ្នាំ1981ពីរដ្ឋាភិបាលហេងសំរិនទៅរដ្ឋាភិបាលប៉ែនសុវណ្ណឌីគូអេណមងហេងសំរិនអូគូអេណមងប៉ែនសុវណ្ណបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលបានត្រូវប្រកាសនៅថ្ងៃ11មករាឆ្នាំ1979ត្រូវប្រឈមមុខនឹងបញ្ហាសំខាន់ៗ5យ៉ាងគឺ1ការមិនព្រមទទួលស្គាល់ពីសំណាក់អង្គការសហប្រជាជាតិប្រជារបបមួយដែលត្រូវគេចាត់ទុកថាជារបបបន្ទប់ដោយកងទ័ពវៀតណាមដែលឈ្លានពានទឹកដីខ្មែរ2ការកសាងប្រទេសឡើងវិញដោយបាតដៃទទេគឺនៅលើគំនោបបាក់បែកដែលរបបប៉ុលពតបានបន្សល់ទុកឲ្យជាពិសេសការកសាងជីវភាពសុខាភិបាលសេដ្ឋកិច្ចនិងវប្បធម៌សិក្សាធិការជាតិសម្រាប់ប្រជាជនដែលបានបាត់បង់ទ្រព្យសម្បត្តិវិជ្ជាជីវៈព្រមទាំងសមាជិកគ្រួសាររបស់គេសឹងតែអស់គ្មានសល់3អាណានិគមកិច្ចរបស់វៀតណាម4ការប្រជែងកម្លាំងគ្នារវាងក្រុមប៉ែនសុវណ្ណមកពីហាណូយនិងក្រុមជាស៊ីមហេងសំរិនខ្មែរក្រហមនៅក្នុងស្រុកដែលបានបះបោរប្រឆាំងនឹងប៉ុលពត5ការប្រជុំមុខនឹងកងទ័ពខ្មែរក្រហមខាងប៉ុលពតព្រមទាំងចលនាតស៊ូរំដោះនានាដែលប្រជែងជាមួយនឹងពួកខ្មែរក្រហមប៉ុលពតក្នុងការរំដោះប្រទេសកម្ពុជាចេញពីវៀតណាមបន្ទាប់ពីរដ្ឋសភាលើកដំបូងមកអស់បានត្រូវតែងតាំងសម័យប្រជុំពេញអង្គលើកទី1បានចាប់ដំណើរការនៅថ្ងៃ24មិថុនាឆ្នាំ1981ហើយនៅថ្ងៃ7ខែដដែលនោះរដ្ឋធម្មនុញ្ញមួយបានត្រូវប្រកាសឲ្យប្រើនៅក្នុងសម័យប្រជុំនោះរដ្ឋសភាបានតែងតាំងស្ថាប័នរដ្ឋសំខាន់2គឺរដ្ឋាភិបាលនិងក្រុមប្រឹក្សារដ្ឋស្ថាប័នចុងក្រោយនេះមានតួនាទីជាគណៈប្រធានរដ្ឋពលគឺអង្គការនីតិបញ្ញត្តិផងជាអង្គការនីតិប្រតិបត្តិផងលោកហេងសំរិនបានត្រូវតែងតាំងជាប្រធានអង្គការនេះដែលមានសមាជិក7រូបលោកជាស៊ីមបានត្រូវតែងតាំងជាប្រធានរដ្ឋសភាលោកប៉ែនសុវណ្ណដែលជាអគ្គលេខាធិការបកបានត្រូវតែងតាំងជានាយករដ្ឋមន្ត្រីរដ្ឋាភិបាលលោកប៉ែនសុវណ្ណគ្រប់គ្រងប្រទេសត្រឹមតែជាង6ខែប៉ុណ្ណោះព្រោះនៅខែធ្នូឆ្នាំ1981ដល់នោះលោកប៉ែនសុវណ្ណបានត្រូវគេដកហូតពីមុខតំណែងហើយបញ្ជូនទៅប្រទេសវៀតណាមបាត់ទៅបន្ទាប់ពីមានទំនាស់មួយដ៏ធំរវាងខ្មែរក្រហមក្រុមបូព៌ានិងអ្នកដែលមកពីហាណូយការដកហូតប៉ែនសុវណ្ណពីមុខតំណែងដ៏សំខាន់នេះបានត្រូវគេពិពណ៌នាថាមកពីប៉ែនសុវណ្ណប្រមាថទីក្រុងហាណូយយ៉ាងខ្លាំងដោយចង់មានទំនាក់ទំនងដោយផ្ទាល់ជាមួយនឹងក្រុងមូស្គូដោយរំលងទីក្រុងហាណូយគេសង្កេតឃើញយ៉ាងទៀតថានៅពេលនោះប៉ែនសុវណ្ណប្រឆាំងនឹងនយោបាយអន្តោប្រវេសន៍តាក់ទងនឹងជនជាតិវៀតណាមនៅក្នុងប្រទេសកម្ពុជាផងហើយការប៉ុនប៉ងរំដោះប្រទេសកម្ពុជាពីការគាបសង្កត់របស់វៀតណាមផងប៉ុន្តែបើតាមការបកស្រាយមួយទៀតគឺមកពីប៉ែនសុវណ្ណដែលជាអតីតខ្មែរវៀតមីញដណ្ដើមតួនាទីដឹកនាំរបស់ខ្មែរក្រហមក្នុងស្រុក
នៅក្នុងរដ្ឋាភិបាលហេងសំរិនដែលតែងតាំងនៅថ្ងៃ 8 មករាឆ្នាំ 1979 លោកជាស៊ីមពុំមានតួនាទីជាយុទ្ធសាស្ត្រនេះទៀតទេតួនាទីជារដ្ឋមន្ត្រីមហាផ្ទៃបានត្រូវប្រគល់ទៅឲ្យលោកខាងសរិនវិញបន្ទាប់ពីបាត់បង់ក្រសួងមហាផ្ទៃនៅឆ្នាំ 1981 លោកជាស៊ីមពុំបានទទួលមុខនាទីអ្វីទាំងអស់នៅក្នុងរដ្ឋាភិបាលទោះជានៅក្នុងរដ្ឋាភិបាលលោកហ៊ុនសែននៅពេលក្រោយមកទៀតក្តី លោកជាស៊ីមបានទទួលមុខតំណែងជាប្រធានរដ្ឋសភារីឯលោកហេងសំរិនលោកបានទទួលមុខនាទីជារដ្ឋមន្ត្រីការបរទេសនៅក្នុងរដ្ឋាភិបាលហេងសំរិនបានរក្សាទុកមុខនាទីនេះដដែលនៅក្នុងរដ្ឋាភិបាលលោកប៉ែនសុវណ្ណសមាជិកភាគច្រើននៃរដ្ឋាភិបាលលោកប៉ែនសុវណ្ណសុទ្ធសឹងតែជាអ្នកដែលបានទទួលការវឹកវើនៅហាណូយក្រោយឆ្នាំ 1986 ដូចជាលោកចាន់ស៊ីលោកជាសុតលោកចាន់ភិនជាដើមក្រៅពីនោះមានបញ្ញវន្តមួយចំនួនដែលមានទំនាក់ទំនងជិត
ាណ 200,000 នាក់ដែលរាយគ្រប់ទីកន្លែងដើម្បីទប់ទល់នឹងកម្លាំងខ្មែរក្រហមខាងប៉ុលពតដែលមានការគាំទ្រយ៉ាងរឹងមាំពីប្រទេសចិននិងសហរដ្ឋអាមេរិកនៅក្នុងសន្និសីទអន្តរជាតិមួយនៅអង្គការសហប្រជាជាតិដែលបានសម័យប្រជុំនៅថ្ងៃ13រហូតដល់ថ្ងៃ17កក្កដាឆ្នាំ1981ដដែលនោះអង្គប្រជុំបានទទួលយកសេចក្តីស្នើមួយរបស់ប្រទេសចិនដែលតម្រូវឲ្យប្រទេសវៀតណាមដកកងទ័ពទាំងអស់ចេញពីទឹកដីខ្មែរបន្ទាប់មករៀបចំការបោះឆ្នោតមួយដែលស្ថិតនៅក្រោមអវាទរបស់អង្គការសហប្រជាជាតិប៉ុន្តែដែលគ្មានការដកហូតអាវុធពីក្រុមខ្មែរក្រហមដឹកនាំដោយប៉ុលពតការបំពាក់បំពន់លទ្ធិកុម្មុយនីសដល់កម្មាភិបាលខ្មែរនៅក្នុងរបបហេងសំរិនលឺឡាវ៉ាជដេសកវដល់លរេជីមដេហេងសំរិនរបបហេងសំរិនដល់ប្រទេសវៀតណាមនិងសហភាពសូវៀតបានបន្តឡើងហើយគ្រប់គ្រងយ៉ាងពេញទំហឹងទាំងខាងផ្នែកយោធាទាំងផ្នែកនយោបាយនិងសេដ្ឋកិច្ចរបបកុម្មុយនីសមួយដែលឈរនៅលើគោលការណ៍សាមគ្គីភាពអន្តរជាតិនៃវណ្ណៈអធនគឺខុសពីរបបប៉ុលពតដែលសង្កត់ធ្ងន់ទៅលើស្មារតីជាតិនិយមមួយបែបដែលមានលក្ខណៈដាច់ខាតអតីតកម្មាភិបាលខ្មែរក្រហមដែលធ្លាប់ទទួលការអប់រំពីប៉ុលពតក៏ដូចបញ្ញវន្តខ្មែរមួយចំនួនពិបាកនឹងទទួលគំនិតនេះណាស់ជាពិសេសពិបាកនឹងយល់អំពីសាមគ្គីភាពជាមួយវៀតណាមសន្ទឹមនោះដែរគោលការណ៍អំណាចផ្ដាច់ការនៃវណ្ណៈអធនក៏មិនដូចនៅចំនួនប៉ុលពតដែរព្រោះបញ្ញវន្តមានតួនាទីសំខាន់ហើយការដោះដូរតាមផ្សារផ្សោក៏មានសកម្មភាពឡើងវិញដែរប៉ុន្តែនៅក្នុងទំហំមួយដ៏តូចដូចជាយ៉ាងនេះក្តីក៏កម្មាភិបាលខ្មែរដែលធ្វើការតាមក្រសួងមន្ទីរនានាជាពិសេសកម្មាភិបាលធំធំបានត្រូវបញ្ជូនឲ្យទៅរៀនសូត្រទ្រឹស្ដីកុម្មុយនីសម៉ាក់ស្លេនីននៅប្រទេសវៀតណាមឬនៅសហភាពសូវៀតដែរនៅក្នុងពេលដដែលនោះការរៀបចំរដ្ឋបាលក្រសួងមន្ទីរក៏ស្ថិតនៅក្រោមអវាទរបស់អ្នកជំនាញការវៀតណាមទាំងអស់វគ្គសិក្សានយោបាយដែលបានត្រូវរៀបចំឡើងក្នុងស្រុកទាំងក្រៅស្រុកមានធរវេលាពី2ខែទៅ6ខែហើយជួនកាលទៅរាប់ឆ្នាំផងក៏មានគោលដៅសំខាន់នៃវគ្គសិក្សានយោបាយនេះគឺផ្ដល់របៀបពិចារណាទស្សនវិជ្ជានិងនយោបាយមួយថ្មីទៅឲ្យអ្នកដឹកនាំគ្រប់រូបវិធីលៀងខួរក្បាលនេះ
មានគោលដៅជំរះគំនិតអវិជ្ជមានចេញពីអារម្មណ៍ប្រតិកិរិយារបស់អ្នកទទួលខុសត្រូវគ្រប់ផ្នែកគ្រប់ចន្ទធ្នាក់ដល់លទ្ធិដែលគ្រប់គ្រងប្រទេសកុម្មុយនីសផ្អែកទៅលើទ្រឹស្ដីម៉ាក្ស-លេនីនគេត្រូវយល់ទស្សនវិជ្ជានេះឲ្យបានច្បាស់គ្រប់គ្នាកម្មវិធីមានជាអាចទស្សនវិជ្ជាសម្ភារៈនិយមវិចារវិជ្ជាឬរូបធាននិយមវិចារវិជ្ជានិងសម្ភារៈនិយមប្រវត្តិសាស្ត្រគេបង្ហាត់ឲ្យពិចារណាថាគំនិតអ្វីក៏ដោយកើតមកពីសម្ភារៈឬរូបធាតុឡាម៉ាជែពីជីវិតជាក់ស្ដែងទាំងអស់គឺគ្មានព្រះអាទិទេពឯណាអាចច្នៃគំនិតរបស់មនុស្សនោះទេក្រៅពីទស្សនវិជ្ជានេះគេបង្ហាត់មុខវិជ្ជាផ្សេងៗទៀតដូចជាការគ្រប់គ្រងការចាត់តាំងការដឹកនាំប្រជាជនកម្មាភិបាលនិងកងទ័ពជាដើមចំពោះអ្នកមានកម្រិតវប្បធម៌ទាបពីពេលមុនការសិក្សាទ្រឹស្ដីទស្សនវិជ្ជាកម្រិតខ្ពស់បែបនេះជាការមួយដ៏ពិបាកពន់ពេកក្រៃអ្នកខ្លះត្អូញត្អែថាការប្រយុទ្ធនឹងអាវុធស្រួលជាងប៉ុន្តែសាស្ត្រាចារ្យប្រដៅថាគេពុំខ្លាចសត្រូវដែលប្រើអាវុធទេតែគ្រោះថ្នាក់ធំបំផុតគឺប្រាជ្ញានិងការចេះដឹងការឆ្លងកាត់វគ្គសិក្សានេះជាវិញ្ញាសាសំខាន់ណាស់ហើយដូច្នេះហើយបានជាក្រោយពីការសិក្សារួចបញ្ញវន្តជាច្រើនបានទទួលតួនាទីសំខាន់សំខាន់ជាងអ្នកស៊ូជាងចាស់ទៅទៀតរីឯពាក្យស្លោកនៅពេលនោះគឺបដិវត្តហ៊ានយកកម្មាភិបាលល្ងង100នាក់ទៅដូរយកអ្នកមានប្រាជ្ញាម្នាក់ទោះជាយ៉ាងណាក្តីអ្នកដែលបានរៀនសូត្ររួចហើយនៅតែពុំយល់អំពីចំណុចជាច្រើនដូចជាសាមគ្គីភាពនៃវណ្ណៈធននិងការកសាងសង្គមមួយដែលមានលក្ខណៈវិទ្យាសាស្ត្រដោយបោះបង់ចោលរាល់ជំនឿដែលគ្មានមូលដ្ឋានជាដើមចំពោះអ្នកដែលចង់រក្សាទំនៀមទម្លាប់ខ្មែរគេមានការខកចិត្តយ៉ាងខ្លាំងពិបាកជាងនេះទៅទៀតគឺការកំចាត់ឲ្យអស់ពីអារម្មណ៍នៃគំនិតអត្តនោម័ត Subjectivisme ពោលគឺគិតផ្ដេសផ្ដាសតែខ្លួនឯងគេត្រូវធ្វើអ្វីដែលស្របនឹងក្រិតក្រមសត្យានុម័ត Loi Objective Genique ទន្ទឹមនឹងការរៀនសូត្រទ្រឹស្ដីទស្សនវិជ្ជាទាំងឡាយនេះដែលត្រូវប្រើពេលខែកម្មាភិបាលខ្មែរត្រូវខិតខំកសាងនិងជួសជុលហេដ្ឋារចនាសម្ព័ន្ធរៀបចំក្រសួងមន្ទីរនិងស្ថាប័នផ្សេងៗប៉ុន្តែកិច្ចការនេះពិបាកក្រៃលែងព្រោះខ្វះសពខ្វះគ្រប់ខ្វះមធ្យោបាយគ្រប់គ្រាន់យ៉ាងទៀតដោយទស្សនវិជ្ជាកុម្មុយនីសមិនទទួលស្គាល់និតព្រួយផ្ដើមរបស់បុគ្គលព្រមទាំងកត្តាទាំងឡាយដែលគេចាត់ទុកថាជាអត្តនោម័តឬក៏ប៉ះពាល់ដល់ប្រយោជន៍របស់វណ្ណៈអាធនការលូតលាស់ផ្នែកសេដ្ឋកិច្ចត្រូវរាំងស្ទះព្រោះតាមការពិតទៅដំណើរការសេដ្ឋកិច្ចមានចិត្តពពន់ជនិតនិងសតិអារម្មណ៍របស់មនុស្សបើអ្វីៗត្រូវយកទៅដាក់ជារបស់រួមទាំងអស់ទៅហើយបុគ្គលម្នាក់ៗធ្វើអ្វីៗឲ្យតែរួចពីដៃប៉ុណ្ណោះគឺគុណភាពក៏គ្មានបរិមាណក៏គ្មានអលនានីមនស្ថាបជាទីក្រុងរាប់អាខ្ញុំសូមស្លេះអំណានសិភៅរឿងសុបិននឹងការពិតភាគពីរបស់លោកវ៉ាន់ឌីអុនតាប៉ណេសិនបាទចាំថ្ងៃក្រោយខ្ញុំនឹងលើកយកវគ្គស្តីពីការកសាងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាយកមកអានជូនស្ដាប់សម្រាប់ថ្ងៃនេះខ្ញុំសានសុវិតសូមអរគុណលោកនាងដែលតាមស្ដាប់និងជម្រាបលាបាទ ជារៀបសួរអលនីងមានស្ដាប់វិទ្យុខ្មែរពុក
ោកជាទីគោរពអានជប់នាទីដល់ក្នុងនាទីសភៅខ្មែរដែលខ្ញុំនឹងបន្តអានសភៅរឿងសុបិននៃការពិតភាកទី2របស់លោក Vandy Kaonn ដែលកាលពីថ្ងៃមុនខ្ញុំអានដល់ត្រង់នេះបាទយ៉ាងទៀតដោយទស្សនវិជ្ជាកុម្មុយនីសមិនទទួលស្គាល់គំនិតផ្ដួចផ្ដើមរបស់បុគ្គលព្រមទាំងកត្តាទាំងឡាយដែលគេចាត់ទុកថាជាអត្តនោម័តឬក៏ប៉ះពាល់ដល់ប្រយោជន៍របស់វណ្ណៈអាធនការលូតលាស់ផ្នែកសេដ្ឋកិច្ចត្រូវរាំងស្ទះព្រោះតាមការពិតទៅដំណើរការសេដ្ឋកិច្ចមានចិត្តពពន់ជនិតទៅនឹងសតិអារម្មណ៍របស់មនុស្សបើអ្វីៗត្រូវយកទៅដាក់ជារបស់រួមទាំងអស់ទៅហើយបុគ្គលម្នាក់ៗធ្វើអ្វីៗឲ្យតែរួចពីដៃប៉ុណ្ណោះគឺគុណភាពក៏គ្មានបរិមាណក៏គ្មានតាតនេះគឺជាវគ្គបន្តស្ដីពីការកសាងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជា La construction de la République populaire du Cambodge នៅពេលដែលរបបហេងសំរិនចាប់ផ្ដើមកសាងរដ្ឋអំណាចថ្មីហេដ្ឋារចនាសម្ព័ន្ធព្រមទាំងទុនផ្នែកបញ្ញាទាំងប៉ុន្មានដែលខ្មែរយើងធ្លាប់មានពីពេលមុនបានត្រូវរបបខ្មែរក្រហមកំទេចចោលខ្ទេចខ្ទីអស់ដើម្បីអនុវត្តមាគ៌ាបដិវត្តវប្បធម៌របស់ចិនបន្ទាប់ពីបានបង្កើតរដ្ឋាភិបាលបណ្ដោះអាសន្នដែលមានឈ្មោះថាក្រមប្រឹក្សាប្រជាជនបដិវត្តកម្ពុជានៅថ្ងៃ8មករាឆ្នាំ1979របបនយោបាយថ្មីបានប្រកាសឈ្មោះរបបរបស់គេថាសាធារណរដ្ឋប្រជាមានិតកម្ពុជានៅថ្ងៃ12មករាឆ្នាំដដែលកិច្ចការដែលរបបថ្មីនេះត្រូវធ្វើមានទំហំធំក្រៃលែងគេត្រូវជួសជុលប្រព័ន្ធចែកចាយទឹកចែកចាយចរន្តអគ្គិសនីផងជួសជុលអគារសាធារណៈផងហើយរៀបចំមូលដ្ឋានសេដ្ឋកិច្ចមួយដ៏ថ្មីស្រឡាងផងការរៀបចំស្ថាប័នរដ្ឋឲ្យមានដំណើរការសន្សឹមសិនក៏បានជួបនឹងឧបសគ្គច្រើនណាស់ដែរព្រោះការនេះទាមទារនៅទុនផ្នែកបញ្ញាយ៉ាងខ្លាំងក្លាជាពិសេសសមត្ថកិច្ចបច្ចេកទេសឯកទេសគ្រប់ប្រភេទនៅចំពោះមុខភារកិច្ចដ៏ធំធេងបែបនេះបញ្ញវន្តដែលនៅសល់ពីស្លាប់ត្រូវបញ្ចេញអស់កម្លាំងកាយកម្លាំងចិត្តកម្លាំងប្រាជ្ញារបស់គេដើម្បីស្ដារប្រទេសឡើងវិញដោយទុករឿងនយោបាយមួយអន្លើសិនគេនាំគ្នានិយាយចំអកនៅពេលនោះថាខាងណាក៏ដូចខាងណាដែរគឺតែរឿងដណ្ដើមអំណាចគ្នាធ្វើធំនឹងព្រោះពួកគេអត់ចេះធ្វើអ្វីទៀតក្រៅពីនេះទេរីឯអ្វីដែលសំខាន់គឺធ្វើឲ្យប្រជាជនរស់ឡើងវិញរៀបចំការបង្កបង្កើតផលបង្កើនសមត្ថភាពការចេះដឹងរបស់គេឲ្យបានតឹងពេលបើពុំនោះសោតទេនឹងត្រូវប្រទេសជាតិខាងប្រមាថមើលស្រាលជាពុំខានជាពិសេសដើម្បីកាត់បន្ថយចំនួនអ្នកជំនាញការវៀតណាមទម្រាំមានឱកាសល្អរំដោះប្រទេសឲ្យជិញផុតពីនឹមអាណានិគមវៀតណាមដើម្បីកសាងមូលដ្ឋានសេដ្ឋកិច្ចគេត្រូវបង្កើតរូបិយវត្ថុនិងប្រព័ន្ធហិរញ្ញវត្ថុជាបឋមគេត្រូវបង្កើតប្រាក់រៀលឲ្យមានដំណើរការឡើងវិញព្រោះប៉ុលពតបានកំទេចចោលអស់ទៅហើយនៅថ្ងៃ20មីនាឆ្នាំ1980របបថ្មីបានចេញក្រដាសប្រាក់រៀលឲ្យធ្វើចរាចរឡើងវិញនៅក្នុងវិស័យនយោបាយអ្នកដឹកនាំខ្មែរនិងអ្នកជំនាញការវៀតណាមបានប្រម៉ាយប្រមូលអ្នកច្បាប់ខ្មែរដែលនៅសល់ពីការកាប់សម្លាប់ក្រោមរបបប៉ុលពតឲ្យមករៀបចំបង្កើតមូលដ្ឋានច្បាប់មួយសម្រាប់គ្រប់គ្រងប្រទេសបន្ទាប់ពីបោះឆ្នោតជ្រើសតាំងសភាធម្មនុញ្ញនៅឆ្នាំ1980រដ្ឋធម្មនុញ្ញមួយបានត្រូវអនុម័តដោយអង្គប្រជុំសភាលើកដំបូងមកអស់នៅថ្ងៃ27មិថុនាឆ្នាំ1981បន្ទាប់ពីបង្កើតស្ថាប័នរដ្ឋបានជាបន្តបន្ទាប់ការចាប់ផ្ដើមដំណើរការបានជួបនឹងឧបសគ្គជាច្រើនដោយខ្វះកម្មាភិបាលនិងអ្នកឯកទេស
ដើម្បីដោះស្រាយបញ្ហាអស់ទាំងនេះគេបានរៀបចំឲ្យមានវគ្គសិក្សាគ្រប់ផ្នែកក្នុងប្រទេសទាំងមូលប៉ុន្តែការស្ដារសមត្ថកិច្ចដ៏ច្រើននេះមិនអាចធ្វើទៅបានដោយគ្មានជំនួយពីក្រៅបានឡើយហើយក៏ត្រូវចាយពេលវេលានិងប្រាក់យ៉ាងសន្ធឹកសន្ធាប់ផងទៀត ដែលមានជំនួយពីអង្គការមនុស្សធម៌ដូចជាអង្គការកាកបាទក្រហមអន្តរជាតិជាដើមនិងអង្គការក្រៅរដ្ឋាភិបាលប្រមាណ11ព្រមទាំងជំនួយពីបណ្ដាប្រទេសនៃកតិកាសញ្ញាវ៉ាសូវីផងនោះក្រសួងមន្ទីរមួយចំនួនដែលតេតតងនឹងសេចក្តីត្រូវការជាបន្ទាន់របស់ប្រជាជនដូចជាក្រសួងសុខាភិបាលក្រសួងអប់រំជាតិក្រសួងកសិកម្មជាដើមក៏មានដំណើរការជាសន្សឹមសន្សឹម នៅពេលដែលស្ថាប័នក្រសួងមន្ទីរផ្សេងៗចាប់ផ្ដើមមានសកម្មភាពជាបន្តបន្ទាប់ការប្រយុទ្ធនឹងចលនាតស៊ូក៏ចេះតែបន្តឥតឈប់ឈរដែរនៅខែមករាឆ្នាំ1980សហរដ្ឋអាមេរិកបានបង្វិលប្រាក់ដោយសម្ងាត់ទៅឲ្យចលនានេះជាពិសេសដើម្បីកសាងកងទ័ពខ្មែរក្រហមរបស់ប៉ុលឡាំងវិញបើគិតពីឆ្នាំ1960មកទល់នឹងឆ្នាំ1961ទឹកប្រាក់ដែលសហរដ្ឋអាមេរិកបានផ្ដល់ ដោយលួចលាក់ទៅឲ្យខ្មែរក្រហមមានចំនួនប្រមាណ80ប្រាំលានដុល្លារនៅថ្ងៃ5មីនាឆ្នាំ1980សម្ដេចនរោត្តមសីហនុធ្វើការចរចាជាមួយខ្មែរក្រហមដើម្បីបង្កើតរណសិរ្សតែមួយប៉ុន្តែខ្មែរក្រហមបានច្រានចោលសំណើនេះទាំងស្រុងក្រោយមកទៀតនៅថ្ងៃ4កញ្ញាឆ្នាំ1961 បន្ទាប់ពីមានសេចក្តីស្នើពីប្រទេសចិននៅអង្គការសហប្រជាជាតិសូមឲ្យមានការបោះឆ្នោតដោយសេរីនៅកម្ពុជានៅសង្ហបុរីអនុវិញសម្ដេចនរោត្តមសីហនុខៀវសំផននិងលោកសឺនសានបានឯកភាពគ្នាបង្កើតរណសិរ្សចម្រុះមួយនៅពេលនោះកងទ័ពវៀតណាមចំនួន 200,000នាក់បានត្រូវយកមកដាក់ប្រចាំការជាស្រេចនៅតាមព្រំប្រទល់ថៃ យ៉ាងណាមិញការប្រជាកម្លាំងគ្នារវាងខ្មែរក្រហមបដិបក្ខទាំងពីរក្រុមគឺក្រុមមួយមានសហរដ្ឋអាមេរិកជាបង្អែកហើយក្រុមមួយទៀតមានសហភាពសូវៀតគ្រប់គ្រងជាសង្គ្រាមមួយដ៏សាហាវបំផុតការរីករាលដាលនៃបដិវត្តកុម្មុយនីស្តសូវៀតនៅក្នុងតំបន់មិនអាចឲ្យអាមេរិកជាពិសេសចិនអត់អោនឲ្យបានឡើយប៉ុន្តែដូចជាសពដងដូច្នោះដែរ កាណាចិននឹងវៀតណាមតះតែងគ្នាខ្មែរយើងត្រូវតែចែកចេញជាពីរក្រុមដូច្នេះជាកំហិតអំពីក្រុមសាមគ្គីបង្កបង្កើតផលប្រភេទទី3 Le groupe de solidarité de production agricole type 3 បន្ទាប់ពីចេញផុតពីរបបប៉ុលពតនៅដើមឆ្នាំ 1979 ប្រជាជនខ្មែរត្រូវរៀបចំជីវភាពរបស់គេឡើងវិញប៉ុន្តែនៅគ្រាដំបូងគេស្ថិតនៅក្នុងស្ថានភាពខ្វះចំណីអាហារថ្នាំសង្កូវបន្តមកទៀតដោយមានជំនួយខ្លះៗពីអង្គការមនុស្សធម៌ផងពីសហភាពសូវៀតវៀតណាមផង កសិករខ្មែរបានវិលត្រឡប់មករកដីធ្លីពីពេលមុនរបស់គេហើយបានខិតខំរៀបចំស្រែចម្ការរបស់គេឡើងវិញតាមបែបបទដូនតាប៉ុន្តែបញ្ហាដែលចោទឡើងនៅពេលនោះមិនមែនជាបញ្ហាកម្មសិទ្ធិដីធ្លីអ្វីទេគឺបញ្ហាខ្វះសម្ភារៈសម្រាប់បង្កបង្កើតផលរីឯមនុស្សប្រុសដែលនៅសេសសល់ពីស្លាប់ក្រោមរបបប៉ុលពតក៏មានចំនួនតិចក្រៃលែងដូច្នេះឃើញថា កម្លាំងផលិតកម្មសុទ្ធសឹងជាស្ត្រីមេម៉ាយដោយសង្គមខ្មែរយើងតាំងពីដើមមកជាសង្គមមានដារធិបតេយ្យស្រាប់ហើយដោយនារីធ្លាប់ជាអ្នកដឹកនាំផ្ទះសម្បែងសេដ្ឋកិច្ចគ្រួសារតាំងពីសម័យអង្គរមកការរៀបចំផលិតកម្មផ្សេងៗក៏ចេះតែមានដំណើរការជាសន្សឹមសន្សឹមដើម្បីដោះស្រាយបញ្ហាខ្វះសម្ភារៈសម្រាប់បង្កបង្កើតកសិផលរដ្ឋអំណាចថ្មីបានបង្កើតអង្គភាពផលិតកម្ម បែបដែលគេឲ្យឈ្មោះថាក្រមសាមគ្គីបង្កបង្កើតផលដោយរបបថ្មីនេះជារបបកុម្មុយនីសគេត្រូវលុបបំបាត់របបកម្មសិទ្ធិឯកជនជាបណ្ដាបណ្ដានៅពេលដែលការកកើតឡើងវិញនៃកម្មសិទ្ធិឯកជនចាប់ផ្ដើមមានសន្ទុះសារជាថ្មីនៅពេលដំបូងគេរក្សារបៀបសេរីនិយមសិនពោលគឺក្រមសាមគ្គីប្រភេទទី3តាមបែបបទនេះ
គេចែកដីឲ្យក្រុមគ្រួសារនីមួយៗរៀបចំបង្កបង្កើតផលនិយាយឲ្យចំគឺធ្វើស្រែឧបករណ៍សម្រាប់ធ្វើស្រែត្រូវយកមកដាក់រួមដើម្បីចែកគ្នាប្រើប្រាស់រីឯផលស្រូវត្រូវចែកតាមគ្រួសារនីមួយៗគ្រួសារនីមួយៗត្រូវទុកស្រូវមួយភាគសម្រាប់លក់ឲ្យរដ្ឋ បញ្ហាដែលចោទនៅពេលនោះគឺរដ្ឋទិញស្រូវប្រជាជនដោយឲ្យតម្លៃថោកពេក ជាហេតុធ្វើឲ្យជីវភាពរបស់គេនៅតែដុនដាបដដែលទោះបីកម្រិតទូរភិកបានចុះថយបន្តិចម្ដងមកវិញក្តី គ្រួសារណាដែលមានស្រូវពុំគ្រប់គ្រាន់សម្រាប់លក់ឲ្យរដ្ឋត្រូវគេចោទប្រកាន់ថាលួចលក់ស្រូវឲ្យខ្មាំង ពលគឺពួកខ្មែរក្រហមម្ខាងទៀត នៅក្នុងករណីបែបនេះគេពុំអាចទិញសម្លៀកបំពាក់ឬក៏របស់ប្រើប្រាស់សពសារពើពីរដ្ឋឲ្យតម្លៃថោកបានទេ នៅក្នុងតំបន់ខ្លះម្នាក់ៗរក្សាបានត្រឹមតែ 150 គីឡូក្រាមប៉ុណ្ណោះ នៅក្នុងតំបន់ខ្លះទៀតដែលពួកខ្មែរក្រហមខាងប៉ុលពតបានលួចចូលមកបង្កប់ខ្លួន អាជ្ញាធររឹបអូសយកស្រូវអង្ករសឹងតែទាំងអស់គឺទុកឲ្យតែបន្តិចបន្តួចប៉ុណ្ណោះ ហើយធ្វើឲ្យប្រជាជនមានការក្តៅក្រហាយយ៉ាងខ្លាំងគេនាំគ្នាយកពាក្យប្រជាប្រិយខ្មែរមួយកាលពីជំនាន់អាណានិគមបារាំងមកនិយាយតៗគ្នាដូចនេះថា ចុះទឹកក្រពើឡើងលើខ្លាជុលព្រៃបន្លាជុលផ្សារប៉លីស តាំងពីចំណាន់ណាមកប្រជាជនខ្មែរមានបញ្ហាជាមួយប្រព័ន្ធគ្រប់គ្រង ទោះបីបែបផែនផលិតកម្មក្រុមសាមគ្គីប្រភេទទី 3 នេះមានបញ្ហាបែបនេះក្តីក៏តាមការពិតវាបានដោះស្រាយបញ្ហាជីវភាពបានមួយកម្រិតតូចដែរ ព្រោះគេទទួលផលតាមសមាមាត្រ រីឯស្រូវអង្គរលក់ឲ្យរដ្ឋជាទូទៅគឺសម្រាប់យកទៅកសាងនិងការពារប្រទេសប្រុសសង្គ្រាមនៅតែមានបន្តជានិច្ចទន្ទឹមគ្នានឹងការកកើតឡើងនៃការិយាធិបតេយ្យដ៏តូចមួយនៅពេលនោះបែបផែនផលិតកម្មប្រភេទទី 3 នេះក៏ជាការអនុគ្រោះមួយផងដែរនៅក្នុងន័យថារបបហេងសំរិនជារបបកុម្មុយនីសពលគឺរបបសមូហភាពនិយម តែចូលចិត្តធ្វើការសស្រាក់សស្រាំហើយដែលសម្រេចសម្រួយទៅគ្រួសារនីមួយៗរោគអង្គមួយកំប៉ុងច្រកឆ្នាំមិនបានផងគឺដោយពាក្យចាស់បុរាណខ្មែរតែងពោលថាគ្នាច្រើនអន្សមខ្លោចគ្នាដូចស្រមោចអន្សមឆៅទោះបីអ្នកដឹកនាំខ្មែរកាលជំនាន់នោះយល់យ៉ាងដូចនេះក្តីក៏គេត្រូវសម្របដាច់ខាតតាមរបបកុម្មុយនីស្តជាធរមានដែរ បើពំនុសាទេនឹងត្រូវគេបញ្ជូនទៅរៀនសូត្រនៅហាណូយបែកកូនបែកចៅបែកស្រុកបែកទេជាពំខានចំពោះលទ្ធិកុម្មុយនីសគេយល់ថាកម្មសិទ្ធិឯកជនជាកត្តានៃការជិះជាន់សង្កត់សង្កិនវណ្ណៈអធននជាការប្រឆាំងនឹងសមភាពសង្គមគឺថាបើក្រត្រូវក្រទាំងអស់គ្នាបើមានត្រូវមានទាំងអស់គ្នា បានពុំចេះទេគឺបើខ្លាយទៅជាជនកុម្មុយនីសឬអ្នកសមូហភាពនិយមមិនបានទេគ្មានថ្ងៃណាគេបានវិលត្រឡប់មកស្រុកវិញបានឡើយគោលដៅរបស់ពួកកុម្មុយនីសនៅពេលនោះគឺធ្វើយ៉ាងណាដើម្បីពង្រឹងក្រុមសាមគ្គីប្រភេទទី 2 បន្ទាប់មកក្រុមសាមគ្គីភេទទី1តែម្ដងពោលគឺក្រុមផលិតកម្មសមូហភាពទាំងស្រុង អលូននាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមស្លេះអំណានសភៅរឿងសុបិននិងការពិតភាក 2របស់លោក Vandy Kaonn តាប៉ុណ្ណេះសិនថ្ងៃក្រោយបន្តនៅវគ្គអំពីក្រុមបង្កបង្កើតផលប្រភេទទី 2 និងប្រភេទទី 1 រាប់ថ្ងៃនេះខ្ញុំសានស្វិតសូមអរគុណលោកនាងដែលតាមស្ដាប់និងជម្រាបលា